នាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកមូយីឌីនអាន់យ៉ាស៊ីននឹងថាត់ក្នុងចំណោមបុគ្គលដំបូងគេនៅក្នុងប្រទេសដែលនឹងទទួលការចាក់វ៉ាក់សាំង COVID-19 ដែលអភិវឌ្ឍឡើងដោយក្រុមហ៊ុនផលិតអស៊ុតអាមេរិក Pfizer ដើម្បីបងការនៅទំនុកចិត្តជូនដល់សាធារណជនទាំងអស់ចំពោះប្រសិទ្ធភាពនិងសវត្ថិភាពរបស់វ៉ាក់សាំងនេះនេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន CNA របស់សិលថ្ងៃអังกฤษទី22ខែធ្នូឆ្នាំ2020លោកមូយីឌីនអាន់យ៉ាស៊ីនបានគូបញ្ជាក់ថាវ៉ាក់សាំងនេះនឹងត្រូវបដល់ការចាក់ បុគ្គលិកសុខាភិបាលជាបុគ្គបន្ទាប់មកគឺក្រុមមនុស្សដែលមានហានិភ័យខ្ពស់ក្នុងការឆ្លងដូចជាមនុស្សចាស់ជរានិងក្រុមអ្នកមានជំងឺផ្លូវដង្ហើមជាដាំលោកមូយឌីនយ៉ាស៊ីនបានធ្វើសេចក្តីប្រកាសនៅក្នុងវីដេអូខ្លីមួយតាក់ទិននឹងការអភិវឌ្ឍនិងការចាយចាយបាក់សាំងកូវីដ -19 ចុងក្រោយបំផុតដល់ប្រជាជនម៉ាឡេស៊ីថារដ្ឋាភិបាលនឹងធានាអ្នកកត់ពងអវសាំងជាបន្តបន្ទាប់រដ្ឋាភិបាលរំពឹងថាការកត់ពងអវសាំងចំនួន1លានដូសដំបូងពីក្រុមហ៊ុន Pfizer នឹងត្រូវបាន តើទូទាំងពិភពលោកនឹងបដិការចាក់ដល់ប្រជាជនរបស់ខ្លួននៅត្រឹមខែគຸមខែឆ្នាំ2021ខាងមុខនេះកាលពីការវិចារគំនងទៅប្រទេសម៉ាឡេស៊ីបានប្រកាសថាខ្លួនបានចាក់ប្រំពៃណីទិញវ៉ាក់សាំងកូវីដ19ពីក្រុមហ៊ុន Pfizer ចំនួន12.8លានដូក្រោមការចាក់ប្រំពៃណីនេះក្រុមហ៊ុន Pfizer នឹងចាយចាយវ៉ាក់សាំងកូវីដ19ចំនួន1លានដូដំងនៅក្នុងត្រីមាសទី1ឆ្នាំ2021ខាងមុខនេះ